ពេលនេះពួកយើងកំពុងតែនៅប្រាសាទអង្គរធំបាទហើយក៏នៅកន្លែងនេះគេហៅថាបាយ័នបាទនេះគឺប្រាសាទបាយ័ន ប្រាសាទបាយ័នគឺមានស្នាមញញឹមស្អាតមែនទែនមុខរបស់បាយ័ននេះក៏បាយ័នដែរបាយ័ន